ភរិយាមានប្រាំពីរពួកគឺមួយបច្ចឃាតភរិយាពីរចរិយភរិយាបីអភិជាភរិយាបួនមេដាភរិយាប្រាំភកនីភរិយាប្រាំមួយសហាយភរិយានិងទីប្រាំបីទាសីភរិយា បាទសូមរីសំដាប់នឹងការបកស្រាយនៅអត្ថន័យនៃភរិយាទាំង7ដូចតទៅ1ពេជ្ឈឃាតភរិយាភរិយាឯណាមានចិត្តប្រទួសនឹងស្វាមីខ្លួនឥតមានសក្តីករណាដល់ស្វាមីតែងធ្វើនៅអំពើឥតប្រយោជន៍ដល់ស្វាមីមានចិត្តត្រេកត្រអាលយកកម្ពូលស្នេហារបស់ខ្លួន ទៅបោជាសបាយនឹងបរោះដតីមើងងាយស្វាមីខ្លួនខ្វល់ខ្វាយរោគឱកាសគិតឲ្យស្វាមីស្លាប់ភរិយាមានសភាពដូចនេះឈ្មោះថាបច្ចឃាតភរិយាភរិយាដូចជាបច្ចឃាតពីរចរិយភរិយាភរិយាឯណាប្រកបដោយលោភចេតនា ប្រាថ្នាបាយចិត្តស្វាមីបានទ្របអ្វីៗលោភលាក់មិនឲ្យស្វាមីដឹងបើទ្របសម្បត្តិប្តីរកបានមកទោះទ្របមានវិញ្ញាណក្តីអត់វិញ្ញាណក្តីក៏លោភលួចលាក់ទុកជាប្រយោជន៍ខ្លួនឯងមិនឲ្យស្វាមីដឹងប្រយាមានគំនិតយ៉ាងនេះមានឈ្មោះថាចរិយភរិយាឬភរិយាចោល 아ព្យាភរិយាភរិយាអនាខ្ជិលច្រអូសប្រះចាកស្ក្តីព្យាយាមដេកច្រើនដើរលេងច្រើនមិនប្រកបការងារទាំងពួងចិត្តសាហាវពលវិជាអាក្រក់ជួចជាតិកំហែងប្រើស្វាមីឲ្យធ្វើការចំណែកខ្លួនមិនឲ្យស្វាមីស្ដីបន្ទោសបានភរិយាមានសភាពដូច្នេះឈ្មោះថា아ព្យាភរិយា 4មេដាភរិយាភរិយាឯណាមានចិត្តករុណាស្វាមីភក្ត្រជាទូទុនទៅរកស្វាមីដោយចេតនាបរិសុទ្ធឧស្សាហ៍គោរពប្រណិប័តថែទាំរក្សាស្វាមីដូចជាមេដារក្សាបុត្រភរិយានេះឈ្មោះថាមេដាភរិយាភរិយាដូចជាមេដា 5ភកនីភរិយា ភរិយាឯណាមានចិត្តខ្មាស់បាបខ្លាចបាបហើយគោរពកោតក្រែងស្វាមីដោយប្អូនស្រីគោរពកោតក្រែងបងប្រុសភរិយាដែលមានសភាពដូច្នេះឈ្មោះថាភកនីភរិយាភរិយាដូចជាប្អូនស្រី 6សហាយភរិយាភរិយាឯណាមានចិត្តជាកុសល ประกอบด้วยสุจีวิทธรมีนจัดสัจจะสลดทรังมีนวอดปฏิบัติสวามัยมีนสกดัยเสนหาสมอสมะอย่างเชื่อเชื่อจำปัวสวามัยมันดาลโปลปีตรกุบอบบอกข้าวสมใดอ้อยปดัยอ่อนสรปนจัดลอยมันกึดกบดมาดองนะรีบซาวิจาคมีนตัวกำปูลเพรียได้มีนสภาพแบบนี้ ឈ្មោះថាសហាយភរិយាភរិយាជាទីស្រឡាញ់ពេញចិត្តនៃស្វាមី 7ទាសីភរិយាភរិយាឯណាបើប្តីស្តីបន្ទោសវីជេមិនមានខឹងតបប្រទួសស្រាយវិញមានចិត្តអំណត់សង្កត់កំហឹងមិនចងគំនុំនឹងស្វាមីដូចទាសីខ្លាញ់ម្ចាស់ភរិយាដែលមានសភាពបែបនេះ ឈ្មោះថាទាសីភរិយាភរិយាដូចជាទាសីការរៀបរាប់នៃអត្ថន័យនៃប្រពន្ធទាំង7ពេលនេះជាប់តែត្រឹមនេះឆានែលយើងខ្ញុំសូមទទួលរាល់មតិរិះគន់ទាំងឡាយដើម្បីស្ថាបនារាល់កំហុសខុសឆ្គងទាំងឡាយឲ្យកាន់តែល្អប្រសើរឡើងបើពុកម៉ែបងប្អូនប្រិយមិត្តស្ដាប់ទាំងអស់ ពេញចិត្តនឹងឆានែលយើងខ្ញុំសូមជួយឲ្យ like និង subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗទៀតសូមអរគុណសូមជម្រាបលា